រដ្ឋបាលក្រុងបាត់ដំបងបន្តដាំដើមឈើ 1000 ដើមតាមបណ្ដោយប្រឡាយនិងលើកស្លាកព្រំប្រទល់ក្រុងស្រុកដើម្បីចូលរួមអនុវត្តយុទ្ធនាការផ្ទះមួយខ្នងដើមឈើមួយដើមដែលជាគំនិតផ្ដួចផ្ដើមដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងកាលពីថ្ងៃទី24ខែសីហាឆ្នាំ2026កន្លងទៅនេះរដ្ឋបាលក្រុងបាត់ដំបងបានសហការជាមួយមន្ត្រីពាក់ព័ន្ធនិងប្រជាពលរដ្ឋរៀបចំសកម្មភាពដាំដើមឈើយ៉ាងផុសផុលសកម្មភាពដាំដើមឈើនេះត្រូវបានធ្វើឡើងនៅតាមបណ្ដោយសងខាងប្រឡាយពោមស្រីដែលលាតសន្ធឹងឆ្លងកាត់សង្កាត់ចំនួន3រួមមានសង្កាត់ចំការសំរោងសង្កាត់ស្លាកែតសង្កាត់ក្តុលដូនទាវនៅក្នុងយុទ្ធនាការនៃឱកាសនោះរដ្ឋបាលក្រុងបាននាំយកកូនឈើប្រភេទផ្កាភួងអាល័យចំនួន 1000 ដើមមកដាំដើម្បីលើកកម្ពស់សោភ័ណភាពនិងបរិស្ថានបៃតងក្នុងស្រុកទន្ទឹមនឹងនេះក្រុមការងាររដ្ឋបាលក្រុងក៏បានរៀបចំលើកស្លាកព្រំប្រទល់រវាងក្រុងបាត់ដំបងនិងស្រុកឯកភ្នំឲ្យបានច្បាស់លាស់ដើម្បីងាយស្រួលក្នុងការគ្រប់គ្រងដែនដីនិងរដ្ឋបាលផងដែរ